បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទជំរាបសួរពុកម៉ែបងប្អូនដែលនៅតាមបាទឯនាយសមុទ្របាទហើយសិកជាងចម្លាក់ប្រម៉ែនេះក៏ផ្ញើសក្តីនឹករលឹកទៅដល់ពុកម៉ែបងប្អូនបាទបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលគាត់តែងតែគ្រប់គ្រងនៅស្នាដៃកូនខ្មែរបាទថ្ងៃនេះខ្ញុំនឹងបង្ហាញបាទដបបំពង់ឫស្សីបាទដែលជារចនាបថកូនខ្មែរបាទអញ្ចឹងពុកម៉ែបងប្អូនបាទងាយស្រួលមែនតើបាទអាចពុកម៉ែបងប្អូនប្រើអាចដាក់ដបទឹកក្តៅបាទយើងដាក់ដបទឹកក្តៅទឹកត្រជាក់បានណាពុកម៉ែបងប្អូនណាបាទយើងបាទយើងមានប្រើសារធាតុអាលុយមីញ៉ូមបាទយើងល្អបាទជាប្រភេទល្អបាទដែលយើងអាចរក្សាកម្ដៅបានយូរនិងអាចរក្សាទឹកត្រជាក់បានយូរបាទអញ្ចឹងហើយក៏យើងបាទមានរចនាបថបាទយើងរចនាបថអសរកូនខ្មែរយើងបាទយើងគ្រប់គ្រងនិងអភិរក្សនៅបាទនៅស្រុកខ្មែរបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននៅក្នុងបាទបណ្ដាញបាទសង្គម YouTube បាទជួយ Subscribe បាទ Like Subscribe Channel ជាងចម្លាក់ប្រម៉ែនេះហើយនឹង Page ជាងចម្លាក់ប្រម៉ែនេះទាំងអស់គ្នាពុកម៉ែបងប្អូនបាទអរគុណសម្រាប់ការគ្រប់គ្រងហើយពុកម៉ែបងប្អូនអាចកម្មងបានបាទ25ខេត្តក្រុងបាទអញ្ចឹងយើងបាទមានកម្មងពុកម៉ែបងប្អូនខ្លះក៏គាត់បង្កើតក្រុមហ៊ុនបាទចង់កម្មងបាទដាក់ logo ក្រុមហ៊ុនបានចាប់ពីបាទ30ដប50ដបអីយើងទទួលធ្វើទាំងអស់ណាពុកម៉ែបងប្អូនណាបាទអញ្ចឹងជាងចម្លាក់ប្រម៉ែនេះបាទក៏សូមអរគុណសម្រាប់ការបាទចូលបាទចូល comment ចូលជួយបាទអ្វីដែលជាវប្បធម៌យើងយើងជួយការពារអភិរក្សទាំងអស់គ្នាណាពុកម៉ែបងប្អូនណាបាទអញ្ចឹងជាងចម្លាក់ប្រម៉ែនេះក៏សូមអរគុណបាទសូមជូនពរដល់ពុកម៉ែបងប្អូនឯនីសមុទ្របាទឯនៅក្នុងស្រុកនិងក្រៅស្រុកបាទឲ្យជួបតែសេចក្តីសុខសេចក្តីសប្បាយគ្រប់ក្រុមគ្រួសារបាទជាងចម្លាក់ប្រម៉ែនេះក៏សូមអរគុណសូមជម្រាបលា